គាត់ឃើញក្បាលវីដេអូបងប្អូនប្រហែលជាឆ្ងល់ថាខ្ញុំធ្វើអីឯងបងប្អូនបងប្អូនកុំឆ្ងល់ចាំបន្តិចទៀតចាំខ្ញុំប្រាប់បងប្អូនហើយនេះជាការបញ្ចូលសលេងលើកទី1របស់ខ្ញុំដែរនេះជាការងារខ្ញុំធ្វើប្រហែលថ្ងៃហ្នឹងបងប្អូននេះជាពុំសម្រាប់យើងអុកស្លឹកសារាយបងប្អូនសារាយយើងហូបហ្នឹងហើយរៀងនឿយហត់ដែរបងប្អូនប្រហែលថ្ងៃនេះអត់សូវបានសម្រាប់ការងារ2 10ម៉ោងយើងអត់សូវបានសម្រាប់អញ្ចឹងហើយនេះការរៀបចំដាក់ចិត្តរួចឯងបងប្អូនមិនគ្រាន់តែបានខ្ញុំថតដោយសារអត់មានពេលថតការងារច្រើននេះចិត្តរួចទៅក៏ខ្ញុំបានថតបានបន្តិចហើយកាត់យកវីដេអូខ្លះខ្លះយកមកដាក់អញ្ចឹងណាហើយនេះបងប្អូនឃើញកាមេរ៉ាអត់បានទេចូលចិត្តកាមេរ៉ាបងប្អូនហើយសប្បាយធ្វើការងារមួយពួកគាត់សប្បាយហ៎បងប្អូនទោះបីយើងអត់ចេះនិយាយភាសាខុសគ្នាក៏សប្បាយដែរការងារប្រហើយថ្ងៃហ្នឹងហើយបងប្អូនអើយហើយនេះជារបៀបដាក់បងប្អូនដាក់ធម្មតាព្រោះអត់សូវបខំព្រោះយើងធ្វើខ្លួនឯងអត់ជួលមិនមែនដូចជួលគេត្រូវហើយប្រហែលថ្ងៃមុនណាបងប្អូនអើយដល់ពេលដាក់ខ្លួនឯងអញ្ចឹងយើងធ្វើតាមធម្មតាអញ្ចឹងការងារវាមានហត់មានស្រួលខ្លះហត់ខ្លះបងប្អូនអើយនេះក៏ចិត្តរួចរាល់ដែរហើយវាពិបាកបន្តិចបាក់ត្រង់យើងអត់សូវចេះដល់ពេលអញ្ចឹងរៀងត្រូវមាត់ច្រើនដែរបងប្អូនហើយក៏សូមអរគុណបងប្អូនហើយនឹងជូនពរសុខភាពល្អអត់សូវចេះបញ្ចូលសលេងបងប្អូនអើយនេះកន្លែងប្រហើយការងារបងប្អូនចិត្តរួចយើងនៅចាំអាកន្លែងចន្លោះចន្លោះយើងដាក់1 2 1 2ដាក់ប្រគប់វាហើយក៏សូមជូនពរពុកម៉ែបងប្អូនមានសុខភាពល្អសំណាងល្អទាំងអស់គ្នាបងប្អូនហេងហេងទាំងអស់គ្នាហើយសង្ឃឹមថាវីដេអូនេះនឹងមានអ្នក